ចង់គ្រប់គ្រងទម្លាប់អាក្រក់ពិតជាចង់ផ្លាស់ប្ដូរទម្លាប់អាក្រក់របស់ខ្លួនវិធីសាស្ត្រ3យ៉ាងទី1ថាតើអ្នកស្គាល់អ្វីទៅហៅថាទម្លាប់ល្អអ្វីទៅហៅថាទម្លាប់អាក្រក់ហើយនៅតើចេះបែងចែកទម្លាប់ល្អនិងទម្លាប់អាក្រក់នេះទម្លាប់ល្អគឺជាទម្លាប់ទាំងឡាយណាដែលធ្វើឲ្យបានប្រយោជន៍ខ្លួនឯងនិងប្រយោជន៍អ្នកជុំវិញទាំងសម្ដីកាយវិការចិត្តរបស់យើងទាំងគំនិតទាំងសបល់ទាំងផែនការទាំងអ្វីអ្វីជាចរិតរបស់យើងចឹងពេលយើងនិយាយអំពីទម្លាប់ល្អជាទម្លាប់ទាំងឡាយណាដែលមិនប្រប្រាសចាទៅនឹងសិលសមាធិនិងបញ្ញាទម្លាប់ទាំងអស់នោះហៅថាជាទម្លាប់ល្អចំណែកឯទម្លាប់អាក្រក់គឺជាទម្លាប់ទាំងឡាយណាដែលប្រឆាំងទៅនឹងមនុស្សជាតិប្រឆាំងនឹងសិលសមាធិបញ្ញាប្រឆាំងទៅនឹងរបៀបនៃការរៀបចំខ្លួនឯងប្រឆាំងជាមួយនឹងអ្នកដទៃប៉ះពាល់ដល់អាយុជីវិតគេទៅរំលោភគេនោះហៅថាទម្លាប់អាក្រក់ហើយតើអ្នកបានចេះដឹងយល់អំពីការប្រើប្រាស់ទម្លាប់អាក្រក់របស់អ្នកហើយឬនៅបើអ្នកមិនទាន់បានប្រើប្រាស់មិនទាន់ចេះប្រើប្រាស់ទម្លាប់អាក្រក់ល្អរបស់អ្នកទេប្រកបណាស់អ្នកនឹងធ្វើទម្លាប់អាក្រក់ជាដដែលដដែលជាដរាបទី2ពេលដែលយើងមានដឹងបែងចែកទម្លាប់ល្អនិងទម្លាប់អាក្រក់ហើយគឺប្រើប្រាស់ធនធានតើធនធានដែលអ្នកកំពុងមានទាំងពេលវេលាអាយុជីវិតដែលអ្នកមានមាត់ដែលអ្នកមានកាយវាចានិងចិត្តដែលអ្នកកំពុងប្រើប្រាស់តើតើវាមានជាប់ពាក់ព័ន្ធអ្វីទៅនឹងទម្លាប់ល្អឬអត់អញ្ចឹងការធ្វើការងារប្រចាំថ្ងៃរាល់សម្ដីនិយាយទៅកុំជួយចិត្តនិយាយបំផ្លាច់បំផ្លោចតែបេះតែផ្ដាស់ការបង្កើតទម្លាប់និយាយលេងអាក្រក់ការទម្លាប់និយាយប្រើជាចម្រៀងក៏ដោយជាកំណាប់ក៏ដោយជាអ្វីក៏ដោយដែលចេញពីវាចាជាចេញពីចិត្តចេញពីសកម្មភាពនានាធ្វើយ៉ាងម៉េចឲ្យមានបង្កើតទម្លាប់ល្អពេលដែលយើងខំប្រឹងចំណាយធនធានចំណេះជំនាញបាត់ប្រសោតនៃជីវិតកាយវាចាចិត្តរបស់យើងជាមួយទម្លាប់ល្អអស់ធនធានពេលវេលារបស់យើងលទ្ធភាពលុយកាក់ឬក៏សម្ភារៈនានារបស់យើងគឺវានឹងដេកនឹងភ្ជាប់ជាមួយនឹងទម្លាប់ល្អទាំងនោះជាក់ជាមិនខានដូច្នេះចំណុចចុងក្រោយបើពិតជាចង់គ្រប់គ្រងទម្លាប់អាក្រក់គឺត្រូវបង្កើតទម្លាប់ល្អមិនមែនខំប្រឹងស្អប់ទម្លាប់អាក្រក់របស់ខ្លួនទេគឺខំប្រឹងបង្កើតទម្លាប់ល្អនានាដែលយើងអាចធ្វើទៅបានមានកម្រិតប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា